nứt chân ai bật đất khung cả phạt mốc nâng các khu rục bạc នឹងមហាពិសិលបៈទំនើបនៃការគូរូបជាគ្រឿងអលង្ការបែបខ្មែរនិងមហាពិសិលបៈទំនើបនៃការគូរូបជាគ្រឿងអលង្ការបែបខ្មែរនិងមហាពិសិលបៈទំនើបនៃការគូរូបជាគ្រឿងអលង្ការបែបខ្មែរនិងមហាពិសិលបៈទំនើបនៃការគូរូបជាគ្រឿងអលង្ការនិងក្បាច់ផ្កាខ្មែរបែបនេះនៅលើដងខ្លួនពីព្រោះកញ្ញាចង់បង្ហាញពីសិល្បៈបុរាណរបស់ខ្មែរនិងចង់ជួយលើកតម្កើងពីវប្បធម៌ខ្មែរដែលមានតាំងពីសម័យដូនតាមកដើម្បីផ្សព្វផ្សាយទៅកាន់បរទេសថាប្រទ
cái công việc thí hốc sơ bờ.